បាទព្រមត្តទស្សនជនជាទីមេត្រីនៅក្នុងវគ្គទី3នៃម្ពាធមេនកីឡាអន្តរជាតិវិញម្ដងបាទរឿងរ៉ាវដំបូងនេះតពាន់ទៅនឹងការដឹកនាំលើកទី3ប្រកួតដំងបាទរបស់លោកគិតិសាសនាមឿងនៅក្លឹបបាល់ទាត់ហុងអានយ៉ាលាយដែលជាក្លឹបធំមួយក្លឹបអ្នកមានមួយនៅក្នុងលីកកម្ពុជា-វៀតណាមបាទក្លឹបបាល់ទាត់ហុងអានយ៉ាលាយបានប្រកួតស្មើមួយទល់នឹងមួយជាមួយនឹងក្លឹបណាំឌិងបាទនៅក្នុងពានរង្វាន់មិត្តភាពមួយកាលពីថ្ងៃអាទិត្យទី3ខែមករាឆ្នាំ2021មិនស្រល្មៃនេះ នោះគឺជាការដឹកនាំលើកដំបងរបស់លោកគិតសាសនាមឿងក្នុងនាមជាគ្រូបង្គោលថ្មីរបស់ក្រមហុងអានយ៉ាឡៃនេះបាទសារប៉ុមាន zing របស់វៀតណាមបារីកាថាហុងអានយ៉ាឡៃមានឱកាសឆ្នើមក៏ប៉ុន្តែរបូតក្របបាល់មុននៅក្នុងនីតិទី17បន្តមកតាមស្មើវិញនៅក្នុងនីតិ21ហើយលោកគិតសាសដែលមានឋានៈសលឹមថាស៊ីโกបាទដាក់ចូលទៅក្លាកោជម្រើសជាតិក្នុងឈុត10អ្នកដំបងរបស់វៀតណាមផងដោយជាកងវឿងវ៉ាន់តួនសុនត្រងជាដើម បាទសូមបញ្ជាក់ថាលោកគិតសាសនាមឿងបានចុះកិច្ចសន្យាដឹកនាំហងអានយ៉ាឡាយរយៈពេល2ឆ្នាំបាទដោយទទួលបានប្រាក់ខែ26,000ដុល្លារសាររដ្ឋអាមេរិកក្នុងមួយខែនេះគឺជាលើកទី3ហើយដែលលោកចូលដឹកនាំក្លឹបយ៉ាវៀតណាមមួយនេះដោយដំបងឡើយលោកធ្លាប់ជាគ្រូបង្វឹកនៅទីនេះក្នុងឆ្នាំ2006គឺលើកទី1និងលើកទី2ក្នុងឆ្នាំ2010បន្ទាប់ពីលោក បានលេងនៅក្នុងក្លឹបនេះដែលជាក្លឹបអាជីពចុងក្រោយក្នុងអាជីពជាក ලා កររបស់លោកនឹងពីឆ្នាំ2002ដល់ឆ្នាំ2006បាទ